តែក្រោយវត្តរបស់គូតដឹងគាត់ចំពោះសាច់រឿងដែលគាត់បានចែករំលែកមកហ្នឹងគាត់មានឈ្មោះថាបងជាតិប្រាប់ថារឿងមួយនេះវាកើតឡើងកាលពីឆ្នាំ2018ក្រោយពេលដែលគាត់ភ្ជាប់ពាក្យជាមួយនឹងគូតដឹងរបស់គាត់រួចគូតដឹងរបស់បងជាតិគឺគាត់មានឈ្មោះថាលីណាបងលីណាជាមួយនឹងបងជាតិគឺគាត់រស់នៅក្នុងស្រុកជាមួយនឹងគ្នាទេគ្រាន់តែពួកគាត់ទាំងពីរហ្នឹងរស់នៅក្នុងភូមិផ្សេងគ្នាអញ្ចឹងបងជាតិក៏ប្រាប់ថាបើសិនជាគាត់ចង់ធ្វើដំណើរពីផ្ទះរបស់គាត់ទៅផ្ទះរបស់គូតដឹងរបស់គាត់គឺគាត់ត្រូវចំណាយពេលយ៉ាងហោចណាស់25នាទីទៅ30នាទីហើយបើទោះបីគាត់ចំណាយពេលធ្វើដំណើររៀងយូរមិនក៏ដោយក៏គាត់ខ្វល់ដែរគាត់តែងតែទៅរកគូតដឹងរបស់គាត់ជារៀងរាល់ព្រឹកជារៀងរាល់ថ្ងៃឲ្យតែពេលគាត់ចេញពីធ្វើការគាត់ទៅរកផ្ទះគូតដឹងគាត់ហ្នឹងហើយហើយផ្ទះរបស់គូតដឹងគាត់ហ្នឹងទៀតទាំងអស់គ្នាគឺមានទីតាំងស្ថិតនៅខាងក្រោយវត្តគឺមានទីតាំងនៅខាងក្រោយវត្តទាំងអស់គ្នាស្រាប់ហើយក្រោយវត្តភាគច្រើនគឺមានមុងមានចេតិយមានកន្លែងបូជាសពអីអញ្ចឹងទៅអញ្ចឹងជាថានៅពេលគាត់មកលេងផ្ទះគូតដឹងរបស់គាត់ម្ដងគាត់អត់ដែរអង្គុយនៅតូបលក់អីវ៉ាន់របស់គូតដឹងគាត់ហ្នឹងទេគាត់តែងតែរត់ទៅអង្គុយនៅខាងក្រោយផ្ទះរហូតដោយសារអីពេលគាត់អង្គុយនៅតូបលក់អីវ៉ាន់ហ្នឹងគាត់បានឃើញទស្សនវិជ្ជានៅក្នុងវត្តហ្នឹងវាអត់គួរឲ្យចង់មើលទេគឺមានរបៀបថាមានមុងមានចេតិយមានអីចឹងទៅហើយមានគេបូជាសពអីចឹងណាគាត់ថាពេលខ្លះគាត់អង្គុយមួយគូតដឹងគាត់អង្គុយលក់អីវ៉ាន់សុកនេះឃើញគេហែសពមកឲ្យគេយកសពបូជាហើយធម្មតានៅពេលដែលបូជាសពភ្លើងឆេះសក់ឆេះអីទៅគឺមានក្លិនឈ្ងៀមខ្លាំងមែនតើអញ្ចឹងគឺគាត់នឹងអត់ចូលចិត្តអង្គុយនៅខាងមុខហ្នឹងសូម្បីតែម្ដងទាំងអស់គ្នាប៉ុន្តែនៅក្នុងយប់មួយនោះទាំងអស់គ្នានៅម៉ោងប្រហែលជាខ្ទង់ម៉ោង6ល្ងាចបងជាតិគាត់ត្រូវរៀបចំត្រឡប់ទៅផ្ទះរបស់គាត់វិញហើយកំពុងរៀបចំខ្លួនសុកនេះប៉ាម៉ាក់ក្មេករបស់គាត់ដើរចុះពីលើផ្ទះមកស្រែកប្រាប់គាត់ថាជាតិយប់ហ្នឹងកូនឯងនៅកណ្ដោមីអូនសិនណាព្រោះប៉ាម៉ាក់ត្រូវទៅស៊ីការគេនៅឯខេត្តអត់ដឹងថាត្រឡប់មកវិញម៉ោងប្រហែលទេខ្លាចមីអូននៅតែឯងអញ្ចឹងទៅអញ្ចឹងបងជាតិហ្នឹងដោយសារតែលឺប៉ាម៉ាក់ក្មេកគាត់ប្រាប់អញ្ចឹងគាត់ហ្នឹងក៏អត់មានបានសូនសានច្រើនដែរគាត់ឆ្លើយបាទម៉ាក់បាទប៉ាបាទអញ្ចឹងណាប៉ាម៉ាក់ក្មេករបស់គាត់ក៏ឡើងឡានទៅស៊ីការគេបាត់ចំណែកបងជាតិគាត់ក៏អង្គុយកណ្ដោគូដឹងគាត់ហ្នឹងឯងនៅពេលដែលគាត់អង្គុយនិយាយគ្នានេះបងជាតិគាត់ប្រាប់គូដឹងគាត់ហ្មងអូនបងចូលចិត្តបរិយាកាសមកផ្ទះឯងសោះពេលការហើយយើងទៅនៅកន្លែងផ្សេងទៅនៅផ្ទះបងក៏បានដែរផ្ទះបងចិត្តផ្សារចិត្តអីផងអញ្ចឹងណាប៉ុន្តែគូដឹងគាត់ថាមួយថ្ងៃឈួតមែនអូនកូនស្រីតែមួយប៉ាម៉ាក់អូនការហើយក៏ទៅឲ្យទៅនៅផ្ទះខាងប្រុសមែនគឺឲ្យនៅនឹងហ្នឹងហើយចឹងមួយថ្ងៃចង់ឬមិនចង់ក៏ត្រូវនៅនឹងដែរហើយបងជាតិគាត់ក៏មានបានតវ៉ាទៀតដែរគាត់បន្លាយគ្នាលេងអញ្ចឹងណាហើយគាត់បងជាតិក៏ចាប់អារម្មណ៍ថាបរិយាកាសម៉ោង6ហ្នឹងគឺនៅផ្ទះគូដឹងគាត់គឺចាប់តាមស្ងាត់ហើយនៅខាងមុខផ្ទះលេងមានមនុស្សជិះម៉ូតូជិះអីបើទោះបីជាខាងមុខផ្ទះមិនមែនជាផ្លូវជាតិប៉ុន្តែវាជាផ្លូវលំទាំងអស់គ្នាអញ្ចឹងដឹងហើយខាងក្រោយវត្តកម្រមានអ្នកណាជិះពេលយប់ឡើងពីបរិយាកាសគួរឲ្យខ្លាចអញ្ចឹងបងជាតិហ្នឹងក៏ប្រាប់ឲ្យគូដឹងគាត់ទៅមួយទឹកដោកអាវទៅគាត់គឺជាអ្នករៀបចំបិទតូបនឹងឯងអញ្ចឹងគូដឹងគាត់ហ្នឹងក៏ឡើងទៅផ្ទះមួយទឹកដោកអាវអញ្ចឹងណាអញ្ចឹងគាត់ក៏ទៅមុខតូបនេះរៀបចំរើអីវ៉ាន់ដាក់ចូលក្នុងផ្ទះហ្នឹងទៅកំពុងរៀបចំទាំងអស់គ្នាគាត់ថាពេលហ្នឹងរៀបចំអីវ៉ាន់ឲ្យអស់ហើយចាប់ផ្ដើមត្រូវបិទទ្វារតូបហ្នឹងណាកំពុងរៀបចំបិទសាប់តែភ្នែករបស់គាត់ងាកកលិះទៅខាងក្នុងវត្តគឺគាត់បានឃើញមនុស្សស្រីម្នាក់ហ្នឹងគឺឈរជាប់ជាមួយនឹងលបងវត្តប៉ុន្តែឈរនៅខាងក្នុងអញ្ចឹងណាហើយលបងហ្នឹងគឺមានកម្ពស់1ម៉ែត្រកន្លះហើយម្នាក់ស្រីហ្នឹងគាត់អត់ដឹងថាតោងឬមួយក៏មានកម្ពស់1ម៉ែត្រ55ឬក៏1ម៉ែត្រ60ទេគឺឃើញឈរជាប់មួយលបងហ្នឹងដាក់ដៃលើចេះហើយឈរមើលចេះហើយមុខម្នាក់ហ្នឹងគឺឃើញតែប៉ុណ្្នឹងឯណាទាំងអស់គ្នាអញ្ចឹងដោយសារតែគាត់ឃើញមានមនុស្សស្រីឈរមើលអញ្ចឹងគាត់ក៏ស្រែកសួរថាបងស្រីបងឯងទិញអីគេមែនអញ្ចឹងម្នាក់មួយស្រីហ្នឹងបោកដៃហៅគាត់ចេះបោកដៃហៅគាត់ពីខាងក្នុងលបងវត្តហ្នឹងមកអញ្ចឹងមកជាតិនៅពេលដែលគាត់ឃើញអញ្ចឹងគាត់ក៏ដើរទៅនៅពេលគាត់ដើរគាត់មើលឆ្វេងស្ដាំសិនខ្លាចមានឡានម៉ូតូបើកមកអញ្ចឹងណាគាត់ក៏ដើរសម្ដៅទៅរកម្នាក់ស្រីហ្នឹងពេលហ្នឹងភ្លើងគឺមានតែភ្លើងដែលចាំងពីមុខតូបរបស់គូដឹងគាត់ហើយនឹងភ្លើងដែលចាំងពីខាងមុខវត្តតិចទេគឺចាំងផ្លុងមែនតើមើលមុខម្នាក់ស្រីហ្នឹងអត់សូវច្បាស់ប្រហែលទេអញ្ចឹងម្នាក់ស្រីហ្នឹងក៏ប្រាប់គាត់ហ្មងថាទិញទឹកក្រូចម្នាក់ស្រីហ្នឹងនិយាយតែប៉ុណ្្នឹងឯងទាំងអស់គ្នាបងជាតិនៅពេលលឺម្នាក់ស្រីនិយាយប៉ុណ្្នឹងគាត់ថាចាំតិចគាត់ក៏ដើរត្រឡប់ពីលបងគាត់ហ្នឹងចូលទៅក្នុងតូបគូដឹងគាត់វិញដើម្បីយកទឹកក្រូចយកអីចឹងទៅគាត់ក៏ចាប់ផ្ដើមយកថង់ហ្នឹងដាក់ទឹកក្រូចដាក់សយោដាក់អីរួចក៏ដើរត្រឡប់ទៅរកម្នាក់ស្រីហ្នឹងវិញនៅពេលដើរទៅរកម្នាក់ស្រីហ្នឹងវិញគាត់ហុចទឹកក្រូចឲ្យទៅចឹងណាម្នាក់ស្រីហ្នឹងក៏ហុចលុយឲ្យមកបងជាតិគាត់ថាលុយទៅពេលគាត់សង្កេតមើលពេលហ្នឹងគឺលុយក្រដាស$20ទាំងអស់គ្នាគឺលុយក្រដាស$20គឺគាត់ឃើញច្បាស់នឹងភ្នែកហ្មងចឹងសារឃើញលុយពេលហ្នឹងគាត់ក៏និយាយចេះបងទឹកក្រូចមកកំប៉ុង2500សោះហ្នឹងណាឲ្យក្រដាស$20ចឹងគាត់ក៏ដើរពីកន្លែងលបងហ្នឹងត្រឡប់ទៅផ្ទះត្រឡប់ទៅតូបរបស់គូដឹងគាត់វិញដើម្បីយកលុយអាប់ចឹងពេលគាត់ដើរមកនេះគូដឹងរបស់គាត់ហ្នឹងក៏ស្លៀកពាក់រួចហើយល្មមចឹងណាមួយទឹករួចគឺដើរមករកគាត់ចឹងគាត់សួរថាបងមិញណាគេទិញអីមែនចឹងគាត់ថាអូនគេទិញទឹកក្រូចមកកំប៉ុងក្រដាស$20អាប់មកអាប់72500ចឹងណាគូដឹងគាត់ក៏ចាប់ផ្ដើមរាប់លុយរាប់អីដើម្បីហុចឲ្យបងជាតិយកឲ្យគេវិញកំពុងរាប់លុយទាំងអស់គ្នាគូរាប់រួចចឹងក៏ហុចឲ្យបងជាតិគាត់យកលុយពីគូដឹងគាត់រួចគាត់ក៏យកលុយ$20ឲ្យទៅគូដឹងគាត់ប៉ុន្តែទាំងអស់ឲ្យដឹងអត់$20ដែលគាត់កាន់ហ្នឹងមិនមែនជាលុយយើងពិតប្រាកដទេប៉ុន្តែជាលុយសែនអញ្ចឹងបងជាតិគាត់ថា
cứ quạt keng mình tên là hay cứ quạt keng có thẳng pe quạt môn quạt mưa quạt tiếp cho bán á lôi nó cứ chỉ lôi đô la lôi men tên nè quạt có chỉ nẹt hồ xi đây quạt che mưa lôi che tiếp lôi tiếp ấy chẳng á mất bàn tay chỉ lôi không ai mình chân cù đằng có thắng bằng ấy cái bao đắng bằng chiếc quạt nghĩa gần lặng sờ lặng từ không quạt với những ác này pe đằng nghĩa sờ lặng từ không quạt với khơi ắt khơi mình lại xây đằng tiệt tề ắt khơi mình xây na châu nó lại nó bong quạt đằng tiệt tề trong một chiếc cái thang chẹt tí mình đã bao ăn mỏng á bao cái thằng bong rồi phía đôi mỏng sầm náng cái để quạt toàn cho lôi áp từ khát từ rồi mà gặp bong nó ai khát cho mà gặp bong pin pon phèn mày sầm náng để quạt vô lôi cái đáผมอัดโยเลยอัดเปิลเมินปอนตามเราอย่างไอเกวินจังกวาดไปซ้ำๆก็จะตาไอ้กูดังบอกกวาดเนี่ยใช่กันใจไปอัพที่จิ๊บสักกูดังกวาดไปอัพกวาดมองทางบางไงซ้ำมันก็นอกเก็บบาวบางในจังนั่นนะนี่จังกวาดก็จับดังบัตโตบริเวณแต่ในเป็นบัตโตด้วยเนี่ยพวกกวาดนั่งกองกุยยามใบจมคลีนใจไปได้ไปได้อย่างเตยบางชิดกับสู้กูดังกวาดมองทางอ่อนแต่ในทางคอยกวาดจังได้คอยลงอัดกูดังกวาดทั้งใจใส่พลื้สบอลลักเลยกวาดกูดังกวาดใบกวาดในจังหลังนี่ใบด้วยกวาดเข้าไปด้วยเนี่ยก็กวาดล่างเลือบแต่จมูกขี้แต่กวาดเฟยไปได้คือกวาดประเจ้ามองนี่กวาดมันกุยจนจุดสับเรียนคลุนใจจังนะบางพายจิกตรงบางพายจิกตรงบวนกันละมักขมิบอกกวาดให้ปลาขมิบอกกวาดตลอดมาดับแต่วินควานแต่ปลามักขมิก็ตลอดมาดับแต่วินนั่นไงปลามักขมิบอกกวาดคือคอดกวาดได้เงินดังให้คอดเอาจะเป็นถึงยกที่ก็คลายมีกรุธนาใบเมาส์คือเหลืองเงินคือยกเหมือนแต่ในให้น้ำมวยเด็ดพลังขังคอยวัดคือวิสงัดได้ต่างหากนี่จังปลามักขมิบอกกวาดห้ามเอาเตนาเตะบุงเชียดปลามักขมิบอกกวาดห้ามจังให้กวาดนั่งกอดบานเตวินได้คือกวาดนึกเกยนั่งหลังนี่ปันใต้ปลามักขมิบอกกวาดจะเหมือนกูตะดังบอกกวาดคือเกยในขังเลือแต่จำนวนบุงเชียดคือกวาดเกยนั้นคล้ายโตจัดโตลอยวันในขังคอยโตลอยวันนั่นคือเกยมีแบบโตมวยอย่างจังนะคือกวาดเกยในขังโตลอยวันทั้งเตยกวาดนั่งกอดโจเกยจะไอ้ต่างหากนี่ปันใต้ตำรับกวาดเกยลุคือเมาจัดดับปียบดิซาแต่หมกโตกูหลังกวาดกูใช้ลูขนาดเหมือนแตนลูบทตัวใบจิกวาดจิ้มเดือดแต่เหมือนไซคลายเมาใช่แล้วกวาดมีรำทับลือสมอได้กวาดก็สงอมเดย์จังหลังนี่สงอมเดย์จัดลุให้กวาดซับแต่ลือสมเลงเก้กูทวีโตคลังกูทวีโตปะเนี่ยลวกเต้นเนี่ยลวกเต้นสไลด์คือเสียจังมองเนี่ยลวกเต้นสไลด์กูทวีปังทวีต้มขังบกมองไปสานทวีต้มในทวีต้มบอกกูดังกว่านั้นนะคือเฟอร์ปีได้หลังนี้อะไรเตียนจอลางเจ๊เตียนบานจังนะจังมองเช็ดมันเป็นเรื่องที่กูทวีจังกว่านั้นก็ดาวแต่จะโตดาวจะให้ก่อนใส่ทางบอกเฮ้ยบัดโตไปแต่จังหลังนี้เฮ้ยบักสันมาเนี่ยนั่นคือสไลด์นั่นคือบักสันมาบักสันมาสไลด์นั่นคือสไลด์มันดึงใส่นั่งไอ้หลังนี้จังซาลือสไลด์มันดึงใส่นั่งผมเชื่อก่อนกระทั่งอาจหนึ่งเกมมาพลันว่าจันจีเกมมาพลันเกเอาหนึ่งใส่เธอเลยจังเตอร์ไปดีกว่าบ้าเกมพลันเกมจังนะจังหมองเฉียดกวาดใส่ตกจัดมาเนี่ยกวาดกระดาษลังตะลือไปแต่กูทวีประตูปลาหมากขมิบบอกกวาดแผลทำปลาหมากcho mà khổng tích máu cho mà tích màu cho mà tích chẳng nào quạt cọ cái đào chặt bên mình chạm lên nặng chẳngណាចំណែកប៉ាក្មេងបកគាត់លឺប៉ុណ្ណឹងគឺប៉ាក្មេងបកគាត់ដឹងហើយគាត់ដើរទៅយកកបាត់យកកបាត់បកែមកកាន់ហើយបងជាតិពេលហ្នឹងគឺគាត់កាន់កបាត់ដូចគ្នាទាំងអស់គ្នាអញ្ចឹងគាត់ក៏ចាប់ដាក់បើកទ្វារតូបនៅខាងមុខផ្ទះបើកទ្វារតូបភ្លាមអត់មានអីទាំងអស់អត់មានមនុស្សអត់មានស្អីសូម្បីតែម្នាក់អត់មានហ្មងទាំងអស់គ្នាហើយគាត់នឹងประจับปลามาขมิก็จะมาหมองท่าก็ลื่นสไลด์มันนึกกูทวีโต้กูคลั่งเหมือนแต่ในเศษแผลท่าบักทวีโต้หรือบิดเศษแผลจังอ่ะจังปลามาขมิอยู่ก็เขาแผลได้ทันแช่พวกก็ได้ตอนลุ่เต้บนถนนจีเมนก็กูทวีโต้พวกก็นั่งก็ลื้อได้คือลื้อได้ถ้ามันจุดก็แผลจะบ้าถ้าก็บ้านลื้อสำเร็จกูให้คือเศษท่าก็ต้องคลั่งเหมือนแต่มองจังปลามาขมิอยู่ก็ทั้งก็ได้สับฉลามสับไอเตอร์ก็บิดท่าไปจับเรื่องนั้นนั่งกำลังเดินถึงครูในจังเตอร์มาล้อมาผ่านจิกตรงปีเบ่งไอคอยมาติดมองเช็ดเนื้อแท้กูดังควันดังตรายพวกกวาดนั่งเถอช่วยที่รีบจำไปวันรีบจำไอ้เดือดซ้ำพวกกวาดจับดังไงกาเหมือนแต่นะรีบจำบองสมาร์ทแต่บองสมาร์ทเองจังเตอร์ต่างนี้ตุ้มรอมแต่รีบจำบองสมาร์ทแต่กับชิกาเปรย์ในขังกินแต่ไอ้ด้วยคือมองจับมองดับโยไปจังมองเช็ดกวาดห้องใบด้วยไอ้ด้วยเนี่ยกวาดก็ตลับแต่บอกกวาดไว้ยังไงเป้เด็กกวาดรีบจำล่างมาโตตลับแต่บอกกวาดไว้เนี่ยกวาดเงี้ยสลังตึกขนมวัดนั่นคือกวาดบ้านเคยมันใส่เช่าด้วยข้างระบองวัดมาดองเตี้ยต่างนี้ให้มันใส่เนี่ยนั่นคือเช่าด้วยหลังมนจังเช่าเคยจำแต่ปันนั่งได้เลยจะให้บอกได้หากอดจังต่างนี้จังมองเช็ดก็ท่านไปดีกวาดเคยจังกวาดจังแต่สวยจะมาแท้บอกไอ้จังเบายังไม่ติดแมนกวาดได้แต่เราเนี่ยใส่นั่งต่างนี้นึกไปดีกวาดได้แต่เราเนี่ยใส่นั่งเนี่ยกวาดเช่าตัวมุกเนี่ยมองให้เนี่ยใส่นั่งสับกวาดตึงตึกเราให้เราให้เลยกวาดติดจังมองเช็ดก็ท่านบอกไอ้แบบเบายังไม่ลอยบอกไอ้เอายังเหลือม้วนกระดาษไผ่หลาคลายพอดใจจังอักนี่คนตะลือปะนะมันเนี่ยใส่นั่งคือใบคลองดาวเจนตะเวนบุกเช็ดก็จังดังจะบ่าตามันเนี่ยใส่นั่งดาวตะนะก็ตองระบองวัดตะขังขนมแล้วไปก็ตองระบองวัดมือตะขังขนมกันอักนี่ไอ้เด็กวัดบ้านเคยเนี่ยคือเคยกำตะกอมันเนี่ยใส่นั่งไงอักเป็นเคยคลวนเต้คือเคยมันเนี่ยใส่นั่งกอได้อาบจังคือดาว
ដើរទៅក្នុងវត្តវិញបាត់ប៉ុន្តែអត់មានខ្លួនទេអ្នកគ្នាគឺឃើញត្រឹមនឹងឯងអញ្ចឹងបានន័យថាតាំងពីពេលមុននឹងពេលនេះមកម្នាក់ស្រីនេះគឺអត់មានខ្លួនទេអត់មានខ្លួនសូម្បីតែបន្តិចនឹងឯងហើយគាត់បានឃើញគឺឃើញត្រឹមតែប៉ុណ្្នឹងអញ្ចឹងណាអញ្ចឹងមកជឿគាត់ថាពេលនេះគឺគាត់ចាប់ដើមភ័យឲ្យខ្លាចមែនតើគាត់ទៅផ្ទះរួចទេប៉ាម៉ាក់ក្មេករបស់គាត់សួរមកអីចឹងទៅទាំងអស់គ្នាប៉ាម៉ាក់ក្មេករបស់គាត់គឺជាអ្នកដែលដើរទៅយកគាត់ពីទ្វារវត្តហ្នឹងពីខ្លោងពីកន្លែងលបងវត្តហ្នឹងត្រឡប់មកក្នុងផ្ទះវិញតាប៉ាគឺគាត់ភ័យខ្លាចខ្លាំងមែនតើប៉ាម៉ាក់ក្មេករបស់គាត់ហ្នឹងគឺរបៀបថាយកអាស្លឹកស្អីនេះមកដាក់នៅតិចឲ្យហៅប្រឡឹងហៅអីចូលមកវិញចឹងថាប្រឡឹង4 10ចូលមកវិញអីចឹងទៅរួចក៏ចាប់ដើមផ្សាយទួយអញ្ចឹងទៅមកជាតិគាត់ក៏ធូរស្រាលទាំងអស់គ្នាប៉ុន្តែអារម្មណ៍របស់គាត់គឺនៅដាមជាមួយនឹងរូបភាពដែលគាត់បានឃើញថ្ងៃសម័យមើលទៅទាំងយើងទាំងគេបើឃើញរូបរាងអញ្ចឹងពីណាគេមិនស្លុតទេហើយសំខាន់គឺគាត់បាននិយាយជាមួយគេដល់ទៅ2 ដងទៀតមិនឲ្យគាត់ស្លុតមិនកើតហើយគាត់លឺប៉ាម៉ាក់ហើយនឹងប៉ាម៉ាក់ក្មេករបស់គាត់ជាមួយគូដឹងរបស់គាត់និយាយថាប៉ាម៉ាក់ក្មេករបស់គាត់នឹងក៏សាបានជួបដែរប៉ុន្តែមិនមែនមនុស្សស្អីពេលខ្លះទៅយប់ឡើងឮសំឡេងគេហែសពមកបូជាពេលខ្លះទៅឮសំឡេងគេមកគោះទ្វារតូបទិញអីវ៉ាន់ទិញអីគឺច្រើនគ្នាខ្លាំងមែនតើគាត់ទៅពួកគាត់រស់នៅនឹងយូរទៅក៏លក្ខណៈវាធម្មតាធម្មអីអញ្ចឹងណាហើយបងជាតិមកដល់ឥឡូវគាត់ចប់គាត់ការមួយគូដឹងគាត់ហើយអីហើយហ្នឹងគឺហើយប្រហែលជាខ្ទង់គាត់ថាគាត់ចប់គាត់រៀបការគឺពេលដែលឆ្នាំ2021នេះក្រោយកូវីដហើយនេះគឺរៀបការភ្លាមហ្មងអញ្ចឹងគាត់ថាគាត់នៅតែរស់នៅផ្ទះគូដឹងគាត់នឹងទេប៉ុន្តែមករយៈក្រោយគាត់អត់សូវបានឃើញអីទេហើយគាត់នឹងក៏ព្យាយាមអត់ចាប់អារម្មណ៍ឃើញអីដែរនឹងអ្នកនរគ្នាចំពោះរឿងដែលគាត់បានចែករំលែកមកហ្នឹងក៏មានតែប៉ុណ្្នឹងដែរបើសិនអ្នកនរគ្នាមានរឿងចែករំលែកចាស់កុំភ្លេចឆាតមកក្នុង account IG របស់ខ្ញុំផងបាយបាយ